ខ្ញុំបាទអនុញ្ញាតជំរាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបាទបងប្អូនមកដល់ហើយបងប្អូនបាទថ្ងៃនេះខ្ញុំបាទពំនាំប្រភេទឡានមួយគ្រឿងដើម្បីថតវីដេអូឡាយចែកជូនបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបាទបងប្អូនមកដល់ហើយបងប្អូនណាបាទទឹកកាត់បានថ្មីពីអ្នកជិះតល់បងប្អូនណាបាទមុននឹងខ្ញុំលំអិតពីប្រភេទឡាននេះខ្ញុំក៏សែនអំណរគុណដល់បងប្អូនពុកម៉ែដែលចំណាយពេលក្នុងការតាមដាន Channel ជារៀងរាល់ពេលឡាយបាទហើយបងប្អូនកុំភ្លេចជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដើម្បីស្វែងរកព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពី Channel ខ្ញុំបាទឥឡូវខ្ញុំលំអិតប្រភេទឡានមួយគ្រឿងបាទឡាននេះគឺជាប្រភេទឡានម៉ាក Honda CRV ឆ្នាំ97ប៉ុង S បាទប៉ុង S បងប្អូនបាទឆ្នាំ97ពណ៌ទឹកប្រាក់ឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទស្រស់ស្អាតមែនទែនបាទទឹកថ្នាំរបស់វានៅបានសង្ឃថាទ្រីនមួយជុំបងប្អូនបាទនៅចង់សង្ឃថាទ្រីនមួយជុំបងប្អូនបាទជាមួយ Honda CRV ពណ៌ទឹកប្រាក់បាទបងប្អូនបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនបាទបងប្អូនមើលឃើញតល់បងប្អូនបាទយ៉ានចន្ទៀងលេងឲ្យបងប្អូនបាទសម្បកកង់យ៉ានសាច់ដាច់សាច់ស្អាតទាំងអស់បងប្អូនបាទឡានថ្មីបងប្អូនប្រភេទឡានថ្មីឡានអត់មានបុកឡានអត់មានប៉ះបាទចង្គៀងខាងមុខខាងអីបណ្ណាអីឡើងថ្មីឲ្យបងប្អូនបាទស្រស់ស្អាតមែនតើបងប្អូនបាទអែមែនតើបងប្អូនបងឃើញតោះបងប្អូននេះបាទហើយខាងមុខបាទចង្គៀងទាំងឆ្វេងទាំងស្ដាំបាទលេងអស់មួយជុំបងប្អូនបាទចង្គៀងទាំងបណ្ណាទាំងអីស្រស់ស្អាតថ្មីទាំងអស់បាទឡាននេះផ្លាកលេខរបស់វាភ្នំពេញ 2M 2811បាទពណ៌ទឹកប្រាក់បាទឯកសារគ្រប់ទាំងអស់មានខ្វះខាតទេបងប្អូនបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំរួចជាស្រេចបងប្អូនទិញយកទៅជិះមិនបាច់មានការតុបតែងរៀបចំទេបងប្អូនបាទខាងខ្ញុំរៀបចំតុបតែងជូនបងប្អូនពុកម៉ែអស់ហើយបងប្អូនបាទស្រស់ស្អាតមែនទែនជាមួយនឹង Honda CRV ឆ្នាំ97ប៉ុង S បងប្អូនបាទស្រស់ស្អាតមែនទែនបាទហើយបងប្អូនដែលចង់ដឹងពីព័ត៌មានបានច្បាស់បងប្អូនតាក់ទងមកបងប្អូនណាបាទតាមលេខទូរស័ព្ទឬមួយ comment សួរក៏បានដែរបងប្អូនបាទលេខទូរស័ព្ទរបស់ខ្ញុំនៅក្រោមវីដេអូឬមួយមកធ្វើតេស្តដល់កន្លែងឡានផ្ទាល់ក៏បានដែរបងប្អូនបាទនៅខាងរាជធានីភ្នំពេញបាទនៅខាងរាជធានីភ្នំពេញបាទស្រស់ស្អាតមែនទែនជាមួយនឹង Honda CRV ឆ្នាំ97បាទប៉ុង S បងប្អូនបាទមានការតុបតែងទាំងមុខទាំងក្រោយស្អាតទាំងអស់បាទស្រស់ស្អាតមែនទែនឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតទេប្រភេទឡាន Honda ប្រភេទឡានខ្ពស់បាទឡានខ្ពស់បាទ Honda CRV នេះបងប្អូនបាទឡានខ្ពស់ជាមួយបាទតុបតែងដោយខាងក្រោយបំពាក់ដោយស្រោមអ៊ីណុកបងប្អូនបាទកង់ស្គូស្រោមអ៊ីណុកបាទចង្គៀងបិទកញ្ចក់ UV រួចចំរួចជាស្រេចបងប្អូនបាទរួចរៀបចំរួចជាស្រេចបងប្អូនបាទស្អាតមែនទែនបាទឥឡូវបងប្អូននឹងតាមដានជាបន្តទៀតខ្ញុំនឹងថតខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលឲ្យបានច្បាស់ពីប្រភេទឡានមួយគ្រឿងបងប្អូនណាបាទនេះបងប្អូនបាទខាងក្នុងរបស់វាបងប្អូនបាទខាងក្នុងរបស់វាស្រស់ស្អាតមែនទែនប្រភេទឡានអត់មានបុកឡានមានប៉ះនៅស្រស់ស្អាតទាំងអស់ទីកឺខាងលើក៏នៅស្អាតទាំងអស់បងប្អូនបាទអត់មានបាក់បាយលហាយប្រេសាមែនទេស្រោមពូកស្រោមអីនៅស្អាតទាំងអស់បងប្អូនបាទអែមែនទែនជាមួយនឹង Honda CRV ឆ្នាំ97មញ៉េថាច់បងប្អូនបាទនេះបងប្អូនមញ៉េថាច់ហើយប្រអប់លេខម៉ាស៊ីនចាក់សិននៅដំណើរការបានស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបាទស្រស់ស្អាតមែនទែនបាទហើយបងប្អូនកលែងមើលខាងផ្នែកជញ្ជាំងវិញបងប្អូនបាទផ្នែកជញ្ជាំងវាអត់មានបាក់បាយលហែកប្រេះស្រាំទេនៅស្រស់ស្អាតទាំងអស់បងប្អូនបាទអែមែនទែនបាទមានការតុបតែងរៀបចំជាស្រេចបាទឈ្នាន់ខាងលើនេះក៏ស្អាតដែរបាទឈ្នាន់ខាងក្រោមនេះរៀបចំតុបតែងជូនបងប្អូនពុកម៉ែហើយបាទខាងក្រោមបងប្អូនបាទសម្បកកង់ឈ្នាន់នេះរៀបចំជូនអស់ហើយបងប្អូនបាទស្អាតមែនទែនបាទអែមែនទែនជាមួយ Honda CRV ឆ្នាំ97បងប្អូនបាទបងប្អូនឥឡូវបងប្អូនកលែងមើលខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលបានច្បាស់មែនទែនជាមួយនឹង Honda CRV បងប្អូនបាទខាងក្នុងវាបាទនេះបងប្អូនខាងក្នុងវាបងប្អូនបាទប្លុកសិនរបស់វាបាទកាយខាងក្នុងខាងឆ្វេងខាងស្ដាំអត់ទាន់មានបាក់បែកលហែកក្រេះស្រាំ
អីទេបងប្អូនបាទកាងនឹងស្រីនមួយជុំបងប្អូនអែមែនតែនជាមួយ Honda CV មួយគ្រឿងនេះបងប្អូនណាបាទហើយថ្នាំរបស់វាក៏អត់ទាន់មានបាក់បែកអីតកិច្ចតកើឡានបុកឡានប៉ះដែរធានាជូនបងប្អូនបាទលេខកូដលេខអីនៅទាំងអស់អត់មានខ្វះខាតចំណុចទេហើយម៉ាស៊ីននេះនៅស្អាតទាំងអស់អត់ទាន់មានរុះរើទេនៅអែមទាំងអស់បងប្អូនណាបាទស្រស់ស្អាតមែនតើបាទបងប្អូននេះ ABS ទេបងប្អូនបាទ ABS ណាបងប្អូនបាទ ABS បាទ ABS បាទ ABS បងប្អូនណាបាទស្រស់ស្អាតមែនតើបាទឥឡូវបងប្អូនកលែកមើលខាងបាតក្រោមបងប្អូនណាបាតក្រោមបាតក្រោមវាបាទនេះបាតក្រោមវាសាច់ដៃសាច់អីខ្ចីញ៉ៃទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាដែរនៅស្អាតទាំងអស់បងប្អូនណាអែមែនតើបាទអែមែនតើបងប្អូនណាបាទឡាននេះនិយាយទៅអត់មានឡានកាត់តឡានបោពណ៌ទេធានាជូនបងប្អូនពុកម៉ែបាទស្រស់ស្អាតមែនតើបាទស្រស់ស្អាតមែនតើបាទមានការតុបតែងរៀបចំរួចជាស្រេចបងប្អូនបាទហើយបងប្អូននៅថាចង់ដឹងពីព័ត៌មានបានចង់ដឹងឲ្យច្បាស់ជាបន្ថែមទៀតបងប្អូនសូមតាក់ទងតាមលេខទូរស័ព្ទបាទលេខទូរស័ព្ទរបស់ខ្ញុំនៅក្រោមវីដេអូបងប្អូនឬមួយតាមឆាតតាមខមមិនចង់បាទតាមឆាតតាមខមមិនបងប្អូនបាទឬមួយមកតាក់មកធ្វើតេស្តដល់កន្លែងឡានផ្ទាល់ក៏បានដែរនៅខាងរាជធានីភ្នំពេញបងប្អូនបាទបើខ្ញុំនិយាយលើលុបខុសឆ្គងការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា